មិនបានជួណាបងអាទិត្យក៏ឡងខ្លាចមិនចិត្តលែកជួដល់ពេលណាគង់ដឹងការបាត់បើក្នុងចិត្តបងនៅមានគេមិនទន្ទឹងជាសួររកឬក៏ឡើយនោះល្អតែអូនចង់សុំចិត្តមានមេបើចិត្តមិនទន់ជ្រាងស្រឡាំងពីរូបគេសុខស្នេហ៍កុំធ្វើស្មងកុំនៅជាមួយស្រីដើម្បីបំភ្លេចរូបគេជាណាបងដឹងទេណាសួរនៅក្បែរអូនតែគឺតែបេះដូងមិននៅខ្លួនជាទុនឈឺជាងគ្មានថ្លៃបើចិត្តជីវាមិនទន់ច្បាស់ថាភ្លេចនាងឈប់ធ្វើចិត្តលំអៀងជ្រើសយកស្រីប្រាប់ត្រង់ត្រឹមមួយម៉ាត់អូនកាត់បានចរណៃល្អជាងឲ្យរូបស្រីធ្វើចិត្តខ្មៅហេតុអ្វីទៅបងធ្វើដាក់អូនដូច្នេះតើបងដឹងទេថាអូនឈឺប៉ុណ្ណាពេលដែលដឹងថាបងនៅមានរូបគេក្នុងបេះដូងនៅឡើយហេតុអ្វីហេតុអ្វីមិនបានជួណាបងអាទិត្យក៏ឡងខ្លាចមិនចិត្តលែកជួដល់ពេលណាគង់ដឹងការបាត់បើក្នុងចិត្តបងនៅមានគេមិនទន្ទឹងជាសួររកឬក៏ឡើយនោះល្អតែអូនចង់សុំចិត្តមានមេបើចិត្តមិនទន់ជ្រាងស្រឡាំងពីរូបគេធ្វើស្មងកុំនៅជាមួយស្រីដើម្បីបំភ្លេចរូបគេជាណាបងដឹងទេណាសួរនៅក្បែរអូនតែគឺតែបេះដូងមិននៅខ្លួនជាទុនឈឺជាងគ្មានថ្លៃបើចិត្តជីវាមិនទន់ច្បាស់ថាភ្លេចនាងឈប់ធ្វើចិត្តលំអៀងជ្រើសយកស្រីត្រង់ត្រឹមមួយម៉ាត់អូនកាត់បានចរណៃល្អជាងឲ្យរូបស្រីធ្វើចិត្តខ្មៅបានចរណៃល្អជាងឲ្យរូបស្រីធ្វើចិត្តខ្មៅ